សួរទៅដល់លោកគ្រូអ្នកគ្រូនិងសិស្សនិស្សិតទាំងអស់គ្នារៀនខ្ញុំពីសេមូលតាខ្ញុំរៀនថ្នាក់ទី6កនៃសាលាបែបអន្តរជាតិថ្ងៃនេះខ្ញុំបានលើកអត្ថបទមួយដែលមានចំណងជើងថាតើរបបកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមមានរយៈពេលប៉ុន្មានឆ្នាំហើយបានបំផ្លិចបំផ្លាញដល់ឬសកលនៃប្រទេសកម្ពុជាអ្វីខ្លះមុននឹងឈានចូលអត្ថបទរបស់យើងនាងខ្ញុំសូមលើកពីគន្លឹះមួយដែលដកស្រង់ចេញពីវចនានុក្រមសម្ដេចព្រះសម្មាសម្ពុទ្ធណាពីគន្លឹះទី1ប្រទេសខាងភេទនាមទីតំបន់ស្រុកដែរឈានយើងឥឡូវនេះយើងឈានចូលអត្ថបទយើងវិញម្ដងប្រទេសកម្ពុជាជាប្រជាធិបតេយ្យគឺឈ្មោះនៃរដ្ឋដែលគ្រប់គ្រងដោយខ្មែរក្រហមនៅរវាងឆ្នាំ1975និងឆ្នាំ1979ដែលបានដឹកនាំប្រទេសអាស៊ីអាគ្នេយ៍កម្ពុជាវាត្រូវបានបង្កើតឡើងនៅពេលដែលកងទ័ពកម្លាំងខ្មែរក្រហមបានកម្ចាត់សាធារណរដ្ឋខ្មែររបស់លន់នល់ចេញបន្ទាប់ពីបានបាត់បង់ការគ្រប់គ្រងភាគច្រើននៃទឹកដីកម្ពុជាទៅក្រោមការកាន់កាប់របស់វៀតណាមរដ្ឋនេះបានរស់រានជារដ្ឋស្រមោលដែលគ្រប់គ្រងដោយចិននៅខែមិថុនាឆ្នាំ1982ពួកខ្មែរក្រហមបានបង្កើតរដ្ឋាភិបាលចម្រុះកម្ពុជាប្រជាធិបតេយ្យជាមួយក្រុមហ៊ុនទ័ពព្រៃមិនមែនពីរទៀតតែទទួលបានការទទួលស្គាល់ដោយអន្តរជាតិរដ្ឋនេះត្រូវបានដាក់ឈ្មោះឡើងវិញថាកម្ពុជានៅឆ្នាំ1990ក្នុងដំណើរការរហូតដល់សន្តិសេដ្ឋកិច្ចព្រមព្រៀងសន្តិភាពប៉ារីសដែលគ្រប់គ្រងដោយសព្វបុរសក្នុងឆ្នាំ1991សូមអរគុណ